Tại nào thế ngày nó cứ dương là một riêng làm pi array method array cứ việc sắm khăn mình tên là bây giờ dương yêu việc tập ra là bây giờ dương build application là bây giờ dương yêu việc tập ra cho mỗi framework đôi chia React share rồi có view chẳng cứ dương ra array tràn mình tên hay chẳng array cứ dương viên method để dương allow dương interact cho mỗi vía làm bây manipulate mỗi vía chẳng ấy ok chẳng phát này cứ dương một riêng làm pi map method là dương năng thua exercise 7 này cứ tí mỗi cứ dương add 10gh to object របស់យើងនៅក្នុង array ហើយយើង get only the name from each of the object ហើយតែនេះយើង get the section each of from the object ចឹង alright so let's do that so ឥឡូវយើងមាន list of people នេះដែលជា list of object ដែលយើងមាន name age sex នេះចឹងទៅ so អញ្ចឹង goal របស់យើងគឺយើងចង់ add 10 year ទៅ value ទៅលើ each value of this age right here so អញ្ចឹងខ្ញុំប្រើ list.value ហើយយើងប្រើ map ហើយតើមកក្នុងហ្នឹងគឺវាជា function អញ្ចឹងយើងដាក់ arrow function នេះមកហើយតើមកគឺយើងចង់ access value of an of array របស់យើងគឺយើងដាក់បានជា value ហើយនឹង index ទៅនេះហើយអញ្ចឹងអីគេទៅ value ហើយអីគេទៅជា index ទៅនេះឥឡូវខ្ញុំនឹង console.log ឲ្យអ្នកនរគ្នាមើលទៅអញ្ចឹងអ្នកនរឃើញគឺ value នេះគឺជា value each of the array របស់យើងអញ្ចឹងគឺវាជា object មួយហើយ index នេះគឺគ្រាន់តែជា index របស់ value របស់យើងអញ្ចឹងណា so អញ្ចឹងបើសិនបើអ្នកនរគ្នាអត់ប្រើជាមួយ index ទេអ្នកនរគ្នាអាចលុបវាចោលបានមិនបាច់ដាក់វាមកក៏បានដែរ so អញ្ចឹង in our case គឺយើងអត់ប្រើវាទេខ្ញុំនឹងលុបវាចោលអូខេ so អញ្ចឹងជាមួយ value នេះអ្នកនរគ្នាអាចដាក់ name អីផ្សេងក៏បានដែរ rather than value អ្នកនរគ្នាអាចដាក់ name ជា person ក៏បាន name អីក៏បានដែរឥឡូវ in our case ខ្ញុំដាក់ជា name person ដោយសារតែ object របស់យើងនេះគឺជា object របស់ person អញ្ចឹង name of person គឺវា match ត្រូវមែនតើ so អញ្ចឹង goal របស់យើងគឺយើងចង់ add 10gh to age object នេះ so អញ្ចឹងអីដែលយើងធ្វើហ្នឹងយើងគ្រាន់តែដាក់ persons.age នេះហើយតើមកយើងបូកថែម10ទៀតមកហើយតើមកគឺយើង return person នេះទៅវិញណាគឺបានហើយ so អញ្ចឹងឥឡូវគឺវាអត់មានអីមកទេតែ map function នេះគឺនឹងវាជា return ជា list ឲ្យយើងអញ្ចឹងយើងអាច store list ហ្នឹងគឺនៅក្នុង variable ណាមួយហើយយើងអាច display វាបានហ្នឹងទៅ so អញ្ចឹងខ្ញុំបង្កើត variable មួយ .result នេះមកចឹងមកតើមកខ្ញុំនឹង console.log result របស់យើងចឹងទៅអញ្ចឹងអ្នកនរឃើញនៅពេលដែលខ្ញុំ console.log មកគឺ value របស់យើងគឺពីមុន65ដល់ពេលយើងបូកថែម10ទៀតគឺវាឡើង75ដំបង11ឡើង21អញ្ចឹងគឺវា loop through each value ហើយវា increment 10អញ្ចឹងទៅ so អញ្ចឹង maps គឺយើងប្រើវាដើម្បី go through each value ហើយយើង perform action ទៅលើវាអញ្ចឹង in our case our action គឺយើងថែម10 year more ទៅលើ age របស់យើងនេះអូខេ alright so that pretty much it for the 10 year តនេះអញ្ចឹងឥឡូវយើងមើល example មួយទៀតគឺយើងនឹងប្រើដើម្បី go through each value of array របស់យើងប៉ុន្តែយើងនឹង get only the name ចេញមកឯងអូខេ so អញ្ចឹងដូចគ្នាគឺយើង list of people យើង dot map បន្ទាប់មកយើងបានជា person ហើយបន្ទាប់មកវាជា function តែយើង return តនេះគឺយើង return ជា person dot name ហើយព្រោះអីដែលខ្ញុំចង់បានគឺជា dot name ហើយខ្ញុំអាច store នៅក្នុង result នេះមកខ្ញុំបង្កើត variable មួយមកគឺ names ហើយខ្ញុំអាច console.log name នេះបានអូខេ so អញ្ចឹងអ្នកនរឃើញគឺយើងបាន names of the name របស់ person របស់យើងមួយមកហើយអីដែល return មួយទៀតអីដែល return ចេញពី map ហ្នឹងគឺវាជា list so អញ្ចឹងគឺវាបានចេញមកជា array មកវិញដែរអញ្ចឹងណា so អញ្ចឹងអ្នកនរនេះនេះយើងអាច return ជា name value ចេះក៏បានអ្នកអាច return ជា object មកទៀតក៏បានដែរអូខេគឺយើងអាចប្រើចេះវិញមកគឺយើង return ជា object វិញគឺយើងបាន names ហើយ value ចេះហ្នឹងទៅអូខេso that pretty much it so អញ្ចឹង for the last one តនេះគឺអ្នកនរគ្នាជា exercise របស់អ្នកនរគ្នាធ្វើម៉េចនៅពេលដែល console.log មកគឺយើងធ្វើដូចគ្នាជាមួយនឹង get name នេះប៉ុន្តែយើង get the sex ហើយនឹង age របស់ person មកអញ្ចឹងណាហើយអ្នកនរគ្នាអាច console.log វាមកគឺយើងចេញមកអញ្ចឹងទៅ so that's the exercise for your exercise and សរុបមកវិញគឺយើងប្រើ map នេះគឺយើងប្រើដើម្បី loop through each of value of array ហើយយើងបើយើងចង់ធ្វើ action អីគឺយើងធ្វើទៅលើ value របស់យើងចឹងទៅហើយបន្ទាប់មកយើងអាច return អាហ្នឹងមកវិញដែលវា return value ហ្នឹងគឺវាជា list ហើយទៅនេះចឹងគឺយើង loop through each value ហើយយើងចង់បានតើ value មួយចំនួនដែលយើងចង់បានយើងយកមកវិញចឹងណា yep I think that pretty much it for this part ហើយ complete ធ្វើ exercise ផងបើមិនអ្នកនរគ្នាមានចម្ងល់អីអ្នកនរគ្នាអាច comment ខាងក្រោមសួរបានហើយអូខេជួបគ្នាវីដេអូក្រោយ